ជនរួមជាតិជាទីមេត្រីបន្ទាប់ពីលោកបានអញ្ជើញទៅធ្វើទស្សនកិច្ចនៅប្រទេសថៃនៅថ្ងៃទី17ខែវិច្ឆិកាកន្លងទៅនេះដោយបានបញ្ជាក់ច្បាស់លាស់អំពីការរឹតចំណងមិត្តភាពរវាងសហរដ្ឋអាមេរិកនិងប្រទេសថៃព្រមទាំងកិច្ចសហការក្នុងវិស័យសេដ្ឋកិច្ចក្នុងតំបន់លោកប្រធានាធិបតីបារាក់អូបាម៉ាបានឈៀងទៅចាប់ដៃថ្នាក់ដឹកនាំដែលធ្លាប់តែផ្ដាច់ការនៃប្រទេសមីយ៉ាន់ម៉ាទៀតដោយមិនភ្លេចលើកទឹកចិត្តប្រជាពលរដ្ឋនៃប្រទេសនេះក្នុងការពង្រឹងសិទ្ធិមនុស្សនិងប្រជាធិបតេយ្យព្រមទាំងឧបត្ថម្ភការជំរឿនសេដ្ឋកិច្ចដើម្បីអភិវឌ្ឍប្រទេសនេះផងលោកបានបន្តបេសកកម្មមកចូលរួមកិច្ចប្រជុំកំពូលនៃប្រទេសអាស៊ាននៅប្រទេសកម្ពុជាថ្ងៃច័ន្ទទី19ដល់ថ្ងៃទី20ខែវិច្ឆិកា2012នេះក្នុងឱកាសនេះដែរនៅឯបរិវេណខាងក្រៅគឺនៅមុខអគារសន្តិភាពនៃសន្និសីទកំពូលអាស៊ានមានប្រជាពលរដ្ឋមកពី10ប្រទេសអាស៊ានរួមទាំងសហគមន៍ខ្មែរជាច្រើនដូចជាសហគមន៍បង្កក់និងសហគមន៍បរិកិឡាជាដើមបាននាំគ្នាមកលើកបដានិងទង់ជាតិប្រទេសរៀងៗខ្លួនប្តឹងទាមទាររកយុត្តិធម៌ក្នុងការរំលោភសិទ្ធិរំលោភយកដីធ្លីពីអាជ្ញាធរនៃប្រទេសរៀងខ្លួនប៉ុន្តែអាជ្ញាធរកម្ពុជាមិនអនុញ្ញាតឲ្យទៅក្បែរឡើយលោកប្រធានាធិបតីសហរដ្ឋអាមេរិកបារាក់អូបាម៉ាបានជួបសន្ទនាជាមួយមេដឹកនាំផ្នែកការខ្មែរគឺហ៊ុនសែនក្នុងទីកំបាំងមុខពីពួកអ្នកយកការនិងពួកព័ត៌មាននានាប៉ុន្តែគេមិនបានដឹងថាតើលោកបារាក់អូបាម៉ាបានលើករឿងរំលោភសិទ្ធិមនុស្សនិងរឿងរំលោភដីនៅកម្ពុជាទៅជជែកនឹងហ៊ុនសែនដែរឬទេប្រភពក្រៅផ្លូវការបានឯកដឹងថាលោកប្រធានាធិបតីសហរដ្ឋអាមេរិកបានលើករឿងទាំងនេះទៅបរោះខ្លាំងហ៊ុនសែនហើយឯលទ្ធផលនោះគឺមិនទាន់ដឹងថាជាយ៉ាងណានៅឡើយទេចំណែកប្រភពច្បាស់ការបានឯកដឹងថាជំនួបនេះមានការតាក់ទងនឹងបញ្ហាកោះត្រល់ដែលសហរដ្ឋអាមេរិកដឹងច្បាស់ថាយួនបានខ្ចីដៃហ៊ុនសែនឲ្យចុះហត្ថលេខាប្រគល់កោះនេះទៅឲ្យវាក៏ប៉ុន្តែកោះនេះនៅតែជាកម្មសិទ្ធិរបស់ខ្មែរដដែលទេហើយកោះនេះក៏ជាទីតាំងយុទ្ធសាស្ត្រសំខាន់មួយសម្រាប់ទប់ទល់នឹងឥទ្ធិពលចិនផងដែរក្នុងចំនួនដែនទឹកសមុទ្ររវាងចិននិងពពួកប្រទេសនានាដែលមានព្រំទឹកជាប់នឹងចិននោះនេះគឺជាឱកាសមួយហុចប្រយោជន៍សំខាន់សម្រាប់ខ្មែរប្រសិនបើសហរដ្ឋអាមេរិកចាប់អារម្មណ៍ក្នុងរឿងនេះមែនទោះបីជាយ៉ាងណាក្តីបរិវត្តការឈូកនៅតែយល់ថាលោកប្រធានាធិបតីសហរដ្ឋអាមេរិកបានត្រឹមតែដាក់គំនាបលើនាយករដ្ឋមន្ត្រីក្បត់ជាតិខ្មែរឲ្យគោរពសិទ្ធិមនុស្សឲ្យដោះលែងលោកមុំសណនដូអ្នកស្រីយ៉ងបុប្ផានិងអ្នកស្រីទឹមសមូនីចេញពីពន្ធនាគារប៉ុន្តែហ៊ុនសែននៅតែប្រកែកថាគ្មានការរំលោភសិទ្ធិទេនៅកម្ពុជាល្បិចបោកប្រាស់ដ៏ក្រខ្វក់នេះបោកទាំងមតិមហាជនខ្មែរទាំងមតិសហគមន៍អន្តរជាតិរហូតដល់ប្រធានាធិបតីនៃប្រទេសមហាអំណាចដោយសហរដ្ឋអាមេរិកនេះជាចម្រៀងរបស់បនប្រដាកាកុម្មុយនីនិយមនៅភ្នំពេញដែលគេធ្លាប់ស្ដាប់រាប់សិបដងមកហើយគឺគ្មាននរណាគេយកត្រចៀកស្ដាប់ទៀតទេបច្ចុប្បន្ននេះសហគមន៍អន្តរជាតិគេលែងផ្ដល់អនុសាសន៍ដើម្បីឲ្យការអិរិយាបថពីអាក្រក់ជួយជាតិមកល្អហើយគឺគេចាប់ផ្ដើមព្រមានវិញម្ដងឯប្រជាពលរដ្ឋខ្មែរក៏បាត់ជំនឿលើអភិបាលកិច្ចរបស់រដ្ឋាភិបាលអាយ៉ងនេះផងដែរហើយថែមទាំងបង្ហាញឆន្ទៈរបស់ខ្លួនច្បាស់លាស់ណាស់តាមរយៈការធ្វើបាតកម្មទៀមទានានាមានការទៀមទាឲ្យមានការគោរពសិទ្ធិរបស់លោកឲ្យមានយុត្តិធម៌ក្នុងសង្គមឲ្យមានសំណងដីធ្លីដែលអាជ្ញាធរប្លន់លក់ឲ្យឈ្មួញបរទេសជាពិសេសកោលទោសអំពីភាពអសមត្ថភាពរបស់រដ្ឋាភិបាលកញ្ចះយួននេះព្រមទាំងប្តេជ្ញាជំរុះអំណាចហ៊ុនសែនចេញផងបងប្អូនដែលរស់នៅក្នុងអំណាចផ្ដាច់ការអាយ៉ងខូខើរបស់ហ៊ុនសែនដល់ពេលវេលាភ្ញាក់ពីដេកហើយហើយត្រូវដឹងថា1សហគមន៍អន្តរជាតិគេព្រមានរដ្ឋាភិបាលអាយ៉ងហ៊ុនសែនមុននឹងចាត់វិធានការបោសសម្អាត2ប្រជាពលរដ្ឋខ្មែរទាំងក្នុងទាំងក្រៅប្រទេសបានឃើញច្បាស់នឹងផ្នែកហើយ
ថារដ្ឋាភិបាលកញ្ចែយួនកំពុងតែដឹកនាំប្រទេសទៅរកភាពរលត់រលាយ3ប្រជាពលរដ្ឋទាំងក្នុងទាំងក្រៅប្រទេសលែងត្រូវការទុករដ្ឋាភិបាលគម្រក់នេះទៀតហើយគឺតម្រូវឲ្យមានការផ្លាស់ប្ដូររដ្ឋអំណាចចេញជាប្រញាប់ដើម្បីសង្គ្រោះជាតិពីការរាតត្បាតជិះជាន់របស់យួន4ប្រជាពលរដ្ឋឈប់ជឿលើការបោះឆ្នោតថាអាចធ្វើឲ្យមានការផ្លាស់ប្ដូរហើយនៅបច្ចុប្បន្ននេះទោះបីជាមានការប្រឹងប្រែងពីពួកមនុស្សដែលច្រឡំយកប្រយោជន៍ផ្ទាល់ខ្លួនធ្វើជាប្រយោជន៍ជាតិហើយខំឃោសនាអូសទាញយ៉ាងណាក្ដីនឹងទោះបីជាមានប្រជាពលរដ្ឋខ្លះត្រដររស់ដោយបដូរសัญลักษณ์ឆ្នោតរបស់គាត់ទៅនឹងសរងមួយអង្គមួយកំពង់និងបីជ័យមួយកញ្ចប់ក្ដីព្រោះការបោះឆ្នោតប្រថាប់ត្រាដោយមានការចូលរួមពីនិកុមជនយួនកាន់អត្តសញ្ញាណប័ណ្ណខ្មែររាប់លានអ្នកនិងដោយបាត់ការចូលរួមពីខ្មែររាប់លានអ្នកបែបនេះនឹងតម្កល់ពួកអាយ៉ងកញ្ចេះយួនឲ្យនៅក្នុងអំណាចតទៅទៀត5សេចក្តីមាននេះរឹងរូសអង្គៀមអំណាចមិនព្រមចោះចេញរបស់ហ៊ុនសែនដោយអាងលើរដ្ឋក្រោះរដ្ឋពីសដែកដែលទឹបតែនឹងទិញថ្មីថ្មីនិងជំនួយយួនមិនមែនជាឧបសគ្គសម្រាប់អង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិធ្វើអន្តរាគមន៍ក្នុងកម្ពុជាដែរនៅពេលណាដែលប្រជាពលរដ្ឋខ្មែរងើបឡើងស្រុះគ្នាបដូរផ្ដាច់តតាំងប្រឆាំងនោះឧទាហរណ៍មានស្រាប់មកហើយដូចជាអន្តរាគមន៍របស់សហគមន៍អន្តរជាតិលើបារ៉ាស់ខ្លាំងត្រូវកែប្រែកាត់មហាសេដ្ឋីកាដាហ្វីនៅប្រទេសលីប៊ីនិងពពួកជនផ្ដាច់ការមួយចំនួននៅក្នុងទ្វីបអារ៉ាប់កន្លងមកនោះហើយនឹងមានតទៅទៀតនៅប្រទេសសេរីដូច្នេះគ្មានមូលហេតុត្រឹមត្រូវសម្រាប់ជាតិមាតុភូមិណាមួយដែលធ្វើឲ្យបងប្អូនរារែកមិនងើបឡើងព្រមគ្នាឬបំរើសពីក្រញាំជួនផ្ដាច់ការហ៊ុនសែននិងអាចោយួនឆ្លៀងពៀនឡើយបដិវត្តកាឈូកជាបដិវត្តរបស់បងប្អូនទាំងអស់គ្នាទាំងអ្នកមិនបំរើឲ្យគណៈបកប្រជាជនកម្ពុជាក៏ដូចជាអ្នកដែលរស់នៅបំរើឲ្យគណៈបកនេះផងដែរពេលនេះជាពេលដែលយើងត្រូវមានសេចក្តីក្លាហានប្រឈមមុខតទល់នឹងពួកអាចោផ្លន់ដីយើងហើយបើយើងមិនចង់រស់នៅក្រោមនឹមអាណាព្យាបាលបាត់សិទ្ធិសេរីភាពក្លាយជាទាសកររបស់ពួកវាទេនោះពលគឺបើយើងមិនចង់ឃើញមានទៅប្រទេសក្លាយជាកម្ពុជាទី2ទេនោះបងប្អូនត្រូវកត់ចំណាំចំនួនក្បាលយួនទាំងឡាយដែលរស់នៅក្នុងភូមិក្នុងខុំរបស់យើងជាពិសេសនៅក្នុងជួររដ្ឋាភិបាលបច្ចុប្បន្ននេះដើម្បីកុំឲ្យមានការភ័ន្តច្រឡំក្នុងពេលអាសន្នមកដល់ព្រោះសត្រូវយួនវាចូលពេញស្រុកដោយសារពួកអាចោក្នុងវិបាកដៃហើយឥឡូវនេះវាចូលនៅក្នុងផ្ទះយើងវាស៊ីបាយយើងវាដេញយើងចេញថែមទៀតយើងល្មមដឹងខ្លួនឲ្យទាន់ពេលវេលាហើយមុននឹងអន្តរាយកើតមានដល់ខ្លួនយើងយើងមិនត្រូវទ្រាំនៅស្ដាប់បញ្ជាគ្មានខ្លឹមសារគ្មានប្រយោជន៍ដល់យើងគ្មានប្រយោជន៍ដល់ជាតិយើងតទៅទៀតទេយើងគួរចងចាំថាកម្លាំងសាមគ្គីរវាងខ្មែរទាំងអស់គ្នាក្នុងការទាមទាររកសិទ្ធិនេះហើយដែលជាមូលហេតុធ្វើឲ្យសហគមន៍អន្តរជាតិអាចមានលទ្ធភាពធ្វើអន្តរាគមន៍បាននោះបងប្អូនរួមជាតិជាទីគោរពរាប់អានយើងដឹងច្បាស់ទាំងអស់គ្នាហើយថាប្រទេសយើងសពថ្ងៃនេះវាធ្លាក់ដល់កម្រិតសូន្យដូច្នេះវាជាការបន្ទាន់ណាស់សម្រាប់ប្រទេសកម្ពុជាយើងដែលត្រូវធ្វើការរំដោះប្រជាពលរដ្ឋនឹងទឹកដីប្រុសជិត40ឆ្នាំរួចមកហើយដែលអំពើផ្ដាច់ការរបស់ពួកហ៊ុនសែននិងយួននោបនីយកម្មនេះវាបានចាក់ឫសក្នុងប្រទេសកម្ពុជាយើងនេះជាការមើលងាយនិងរំលោភលើកិច្ចព្រមព្រៀងទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991ដោយហេតុថាអំពើផ្ដាច់ការនៃគណៈបកប្រជាជនគ្រប់គ្រងដោយយួននេះវាមានរចនាសម្ព័ន្ធល្អិតល្អន់ជ្រៅខ្លាំងរហូតដល់ប្រទេសខ្មែរទាំងមូលនឹងត្រូវប្រឈមមុខនៅភ័យយន្តរាយរលាយសពសូន្យពីផែនទីពិភពលោកដូច្នេះមានតែការងើបប្រឆាំងទាំងអស់គ្នានេះទេដែលអាចយកឈ្នះលើរបបឈ្លានពាននិងពួកក្បត់ជាតិនេះបានក្នុងនាមប្រជាពលរដ្ឋដើម្បីប្រជាពលរដ្ឋដោយប្រជាពលរដ្ឋ
បដិវត្តន៍ផ្កាឈូករំដោះប្រជាធិបតេយ្យកម្ពុជានេះវាតម្រូវឲ្យយើងទទួលយកដោយស្វ័យប្រវត្តិដោយមិនបង្ខំចិត្តហើយស្របច្បាប់ធម្មជាតិទៀតផងដែលយើងត្រូវទទួលយកអ្វីៗដែលជាទ្រព្យសម្បត្តិរបស់យើងមកវិញតាមការឆ្លោះបញ្ចាំងនៅប្រទេសកម្ពុជាយើងសប្តាហ៍នេះប្រទេសខ្មែរយើងមិនអាចគេចផុតពីបដិវត្តន៍បានទេផ្ទុយទៅវិញបើយើងខ្លាចឬក៏គិតមិនបានវែងឆ្ងាយផងនោះគឺពិតជាយល់ច្រឡំថាបដិវត្តន៍ផ្កាឈូកនេះគ្មានការចាំបាច់ខ្វះការគិតស្មារតីមិនល្អគ្មានគោលដៅត្រឹមត្រូវលក្ខណងលក្ខទាំងនោះមានន័យថាប្រជាជាតិខ្មែរទាំងមូលសោកចិត្តទ្រាំទ្រឲ្យពួកអាយ៉ងយួនភ្នំពេញអនុវត្តនយោបាយសម្លាប់ពូជខ្មែរនិងកាត់ទឹកដីខ្មែរឲ្យទៅយួនជាបន្តរហូតដល់ថ្ងៃអវសានដូច្នេះកិច្ចការជាបន្ទាន់មាន2ចំណុចចំណុចទី1ត្រូវបញ្ឈប់ជាបន្ទាន់នៅការហោះចូលនៃជនជាតិយួននិងការបោះបង្គោលកម្រិតព្រំដែនខ្មែរជាមួយយួនដែលតាក់តែងដោយទីក្រុងហាណូយនិងអនុវត្តដោយគណៈបកប្រជាជនដែលយកសន្ធិសញ្ញាឆ្នាំ1979 82 83 85និងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ជាមូលដ្ឋានយើងជាប្រជាពលរដ្ឋខ្មែរយើងមានសិទ្ធិនិងករណីយកិច្ចធ្វើឲ្យការបោះបង្គោលកម្រិតព្រំដែននេះទុកជាមោឃៈបើខ្មែរយើងទាំងអស់គ្នាទូទាំងពិភពលោកទាំងក្នុងទាំងក្រៅប្រទេសងើបប្រឆាំងព្រមគ្នានោះពិតជាបានសម្រេចចំណុចទី2គឺតម្រូវឲ្យប្រជាពលរដ្ឋខ្មែរប្រើប្រាស់និងទទួលយកមកវិញជាបន្ទាន់នៅសិទ្ធិមនុស្សស្របតាមច្បាប់រដ្ឋធម្មនុញ្ញតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសនិងតាមរដ្ឋធម្មនុញ្ញនៃអង្គការសហប្រជាជាតិបងប្អូនយើងដឹងច្បាស់ទាំងអស់គ្នាហើយថានៅក្រោមការគៀបសង្កត់នៃក្រុមបិនអាលីនៅប្រទេសទុយនីស៊ីមានថេរៈវេលា23ឆ្នាំតែប៉ុណ្ណោះត្រូវប្រជាពលរដ្ឋគេដេញចេញពីតំណែងឯប្រជាពលរដ្ឋខ្មែរវិញសុខចិត្តទ្រាំទ្រជាមួយនឹងជីវភាពជាទាសករនេះជិត40ឆ្នាំរួចមកហើយនៅក្រោមការគៀបសង្កត់នៃពួកចៅឈ្លានពាននិងពួកក្បត់ជាតិទាំងនោះបងប្អូនបើយើងងើបគឺជាតិយើងរស់បើយើងទ្រាំធ្វើការបោះឆ្នោតក្រោមការគៀបសង្កត់របស់យួនគឺជាតិយើងស្លាប់